បាទសូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅ Channel Don Bosco ជាទីមេត្រីសូមចុចប៊ូតុង Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននូវអត្ថបទជារៀងរាល់ថ្ងៃសម្រាប់ថ្ងៃនេះផងដែរខ្ញុំបាទនឹងធ្វើការជម្រាបជូននៅអត្ថបទមួយដែលមានចំណងជើងថាក្នុងឆ្នាំថ្មីឆ្នាំកុលនេះពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំទាំង5នេះនឹងជួបមហាសំណាងលៀបមាសប្រាក់នឹងក្លាយទៅជាសិទ្ធិក្រោយថ្ងៃចូលឆ្នាំបាក់ខ្មែរនេះរួចតទៅមុខអញ្ចឹងហើយសម្រាប់អ្នកដែលកើតនៅក្នុងឆ្នាំទាំង5ពុកម៉ែបងប្អូនដែលកើតឆ្នាំជូតបាទឆ្នាំឆ្លូវឆ្នាំបារកាឆ្នាំមូមីនិងឆ្នាំកុលត្រូវបានលោកគ្រូទុះទាចិនបាទដែលគាត់មានជំនាញខាងទុទាគាត់បានបង្ហាញអំពីជើងលេខដ៏ឆុត 100% របស់គាត់ហើយគាត់បាននិយាយអំពីដួងចិតារិស័យបាទដែលពុកម៉ែបងប្អូនមិនធ្លាប់បានដឹងលៀបសំណាងបាទដ៏វិសេសវិសាលក្រោយថ្ងៃចូលឆ្នាំខ្មែរនេះរួចថែមទៀតផងសូមពុកម៉ែបងប្អូនមកទស្សនាជាមួយនឹងការទូទីរបស់លោកគ្រូដូចតទៅបើតាមការទូទីរបស់ហោរាសាស្ត្រជនជាតិចិនបានបញ្ជាក់ប្រាប់អំពីការផ្លាស់ប្ដូរពីរាសីអាក្រក់ប្រែជាល្អជួបមហាសំណាងមានលៀបមានមាសប្រាក់បាទដែលជាការបាកែប្រែខ្សែជីវិតថ្មីក្នុងឱកាសឆ្នាំថ្មីឆ្នាំកុលដែលមានសត្វជ្រូកមាសបាទជាតំណាងផងដែរឆ្នាំទាំងអស់ដែលមានការកែប្រែខ្សែជីវិតពីសំណាងអាក្រក់ទៅជាល្អក្រោយពេលបញ្ចប់ពិធីបាទចូលឆ្នាំថ្មីឆ្នាំខ្មែរឆ្នាំកុលនេះរួចរួមមានពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំជូតឆ្នាំឆ្លូវឆ្នាំមូមីឆ្នាំរកានិងឆ្នាំកុលសូមរីករាយជាមួយនឹងលៀបសំណាងនិងជោគជតារាសីនៃឆ្នាំទាំង5ហើយថ្ងៃអនាគតពុកម៉ែបងប្អូននឹងអាចក្លាយទៅជាសិទ្ធិបានប្រសិនបើពុកម៉ែបងប្អូនបាទចេះធ្វើទៅតាមការជម្រាបជូនរបស់យើងខ្ញុំនោះនឹងអាចក្លាយទៅជាការពិតខ្ញុំបាទនឹងធ្វើការបកស្រាយនៅបាទជើងលេខក៏ដូចជាការណែនាំរបស់លោកគ្រូដូចតទៅសម្រាប់ឆ្នាំបាជាដំបូងគេនេះគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំជូតក្នុងឆ្នាំថ្មីនេះសម្រាប់មនុស្សដែលកើតនៅក្នុងឆ្នាំជូតដែលមានបាត់តំណាងដោយសត្វកណ្ដុរមាសនិងជួបបសំណាងធំដោយរាសីស្ថិតនៅលើកំពូលភ្នំមាសដែលអាចកែប្រែជោគវាសនាអាក្រក់កាលពីឆ្នាំចាស់ឲ្យคลายមកជាល្អប្រសើរនឹងមានរាសីខ្ពស់ត្រដែតតែម្ដងធ្វើការអ្វីតែងតែសម្រាប់ជោគជ័យជានិច្ចនៅក្នុងឆ្នាំថ្មីនេះទោះជាការប្រកបការងារអ្វីរមែងតែជួបនៅលៀបសំណាងធំ
ហើយបើចំពោះស្ត្រីនឹងជួបលាបរហូតចូលមកចិត្តខ្លួនថែមទៀតផងនឹងអាចคลายទៅជាអ្នកមានទ្រព្យសម្បត្តិស្រុកស្ដំជាជាពំខានសូមពុកម៉ែបងប្អូនដែលកើតឆ្នាំជូតទាំងអស់គ្នាសូមធ្វើការបួងសួងបាទដោយខមមិនពាក្យសាធុចំនួន3ដងខ្ញុំបាទនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំឆ្លូវជាឆ្នាំដែលមានរូបសត្វគោមាសធ្វើជាតំណាងក្នុងចំណោមសត្វទាំង12សម្រាប់ជោគជ័យតារាសីក្នុងឱកាសឆ្នាំថ្មីឆ្នាំកុលប្របីនៃខ្មែរយើងនេះរួចនឹងលេចឡើងត្រដែតត្រដំតែម្ដងជួបប្រេងសំណាងល្អជាងឆ្នាំចាស់នៅក្នុងបាទឆ្នាំកុលនេះទោះជាលោកអ្នកប្រកបកិច្ចការងារអ្វីក៏ដោយក៏តែងតែទទួលបាននៅជោគជ័យត្បិតមានមនុស្សបាទល្អល្អនៅឈរចាំជួយយិតយងជានិច្ចដោយឡែកសម្រាប់អ្នកជាមន្ត្រីរាជការវិញនឹងបានឡើងបុណ្យស័ក្តិដោយសារមានអ្នកមានអំណាចឈួននៅចាំជួយយិតយងសណ្ដោងនិងជ្រុំជ្រែងពីក្រោយខ្នងអញ្ចឹងហើយពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំឆ្លូវត្រូវបានលោកគ្រូហៅចិនគាត់បានបកស្រាយគាត់បានទុះទីសម្រាប់បានអ្នកដែលកើតនៅក្នុងឆ្នាំឆ្លូវបន្ទាប់ពីបាទថ្ងៃបាទចូលឆ្នាំប្រពៃណីខ្មែររួចមកអ្នកនឹងមានរាសីឡើងខ្ពស់ត្រដែតជារៀងរហូតខ្ញុំបាននឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំមមីស្ទើរតែពេញមួយឆ្នាំថ្មីនេះគឺឆ្នាំកុលនេះតែម្ដងលោកអ្នកដែលកើតនៅក្នុងឆ្នាំមមីដែលមានសត្វសេះមាសជាតំណាងនឹងមានភាពរហ័សរហួនអារម្មណ៍ភ្លឺថ្លាមានរាសីឡើងខ្ពស់ជានិច្ចហើយជាពិសេសនោះបានជួបនឹងក្រុមមនុស្សល្អល្អនៅក្នុងបរិវេណនេះរឿងរ៉ាវអាក្រក់អាក្រក់ទាំងប៉ុន្មានដែលកើតមានតាំងពីឆ្នាំចាស់នឹងត្រូវរលាយសាបសូន្យដោយជំនួសមកវិញនៅលៀបធំហើយគោលបំណងដែលព្រៀងទុកតាំងពីឆ្នាំចាស់កន្លងទៅនោះនឹងបានសម្រេចដោយការគិតនៅត្រឹមឆ្នាំថ្មីឆ្នាំកុលនេះតែម្ដងដូច្នេះអ្នកដែលកើតនៅក្នុងឆ្នាំមមីទាំងអស់គ្នាបើយោងទៅតាមការទស្សន៍ទាយរបស់លោកគ្រូហោរាសាស្ត្រចិននេះឃើញថាឆ្នាំមមីជាឆ្នាំមួយដែលមានជើងលេខល្អបំផុតក្នុងឱកាសឆ្នាំបកុលនេះតែម្ដងខ្ញុំបាននឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំរកាជាឆ្នាំដែលមានរាសីឡើងខ្ពស់និងឈរលើបាចំណុចកំពូលនៃជើងលេខនៅក្នុងឆ្នាំបាទនេះតែម្ដងបើទោះជាលោកអ្នកជួបនឹងឧបសគ្គឬក៏បញ្ហាធំធំយ៉ាងណាក៏ដោយក៏មានក្រុមមនុស្សនៅចាំជួយដោះស្រាយបានយ៉ាងប្រសើរជាពិសេសសម្រាប់អ្នកដែលប្រកបកិច្ចការងារនៅក្នុងរាជរដ្ឋាភិបាលតែម្ដងដោយឡែកសម្រាប់អ្នកប្រកបចំនួនជួញដូរវិញក៏នឹងទទួលបាននៅភ
ភាពលៀបយ៉ាងធំធេងដែលសូម្បីតែបំណុលដែលគេចំពាក់នឹងត្រូវបានគេបំភ្លេចចោលបើកាលពីឆ្នាំចាស់នោះក៏នឹងវិលត្រឡប់មកវិញផងដែរអញ្ចឹងហើយសូមពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំរកាទាំងអស់គ្នាសូមជួយធ្វើការបួងសួងដោយខមមិនពាក្យសាធុចំនួន3ដងខ្ញុំបាននឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំកុលជាសត្វបាទនាំលៀបសំណាងជាងគេក្នុងចំណោមសត្វតំណាងទាំង12នៅក្នុងឆ្នាំថ្មីនេះបាទគឺឆ្នាំកុលនេះតែម្ដងលោកអ្នកនឹងជួបតែសំណាងល្អល្អទទួលបាននៅលៀបស្ការៈយ៉ាងត្រចះត្រចង់នៅក្នុងឆ្នាំថ្មីនេះផងដែរប្រសិនបើលោកអ្នកមានបំណងឬក៏គម្រោងធ្វើអ្វីមួយសូមកុំរេរាហើយត្រូវសម្របធ្វើទៅតាមគម្រោងនឹងធ្វើជាជំហានជំហានត្បិតភាពជោគជ័យនឹងតោងនៅជាប់ខ្លួនអ្នកជានិច្ចប៉ុន្តែលោកអ្នកក៏ត្រូវតែប្រុងប្រយ័ត្នផងដែរចំពោះមនុស្សនៅជុំវិញខ្លួនដែលមាននិស័យយកចិត្តអ្នកបើមិនដូច្នេះទេប្រេងសំណាងនឹងត្រូវបដូរមកជាគ្រោះចាញ់បោកគេវិញជាក់ជាពុំខានដូច្នេះសូមពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំកុលបើយោងទៅតាមការទស្សន៍ទាយរបស់លោកគ្រូហៅចិនបានបញ្ជាក់ដូច្នេះសូមធ្វើការបួងសួងដោយខមមិនពាក្យសាធុសាធុចំនួន3ដងដើម្បីឲ្យលៀបសំណាងបាទនឹងកើតមានដល់ពុកម៉ែបងប្អូនដែលកើតឆ្នាំកុលទាំងអស់គ្នាចំពោះការជម្រាបជូននៅអត្ថបទនេះផងដែរគឺត្រូវបានបញ្ចប់សូមពុកម៉ែបងប្អូនដែលគាំទ្ររូបចម្បាប់សូមជួយចុចប៊ូតុង Subscribe និងជួយចុចប៊ូតុង Like និង Share ដើម្បីទទួលបាននៅបាទអត្ថបទជារៀងរាល់ថ្ងៃព័ត៌មានតកតងជាមួយនឹងសុខភាពនិងសម្រស់ពិសេសនោះនឹងទទួលបាននៅហោរាសាស្ត្រប្រចាំថ្ងៃជារៀងរាល់ថ្ងៃបន្ថែមទៀតពីខ្ញុំដុនមូស្កូសូមអរគុណនិងសូមជម្រាបយើងនឹងវិលមកជួបគ្នានៅឱកាសថ្មីៗក្រោយៗទៀតបាទសូមអរគុណ